បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរសម្តេចឯកឧត្តមលោកជំទាវអស់លោកអស័យអ្នកនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីទេសនាថ្មីពីបណ្ដាញទ្រូទស្សន៍ព័ត៌មាន BTV ដែលកម្មវិធីថ្ងៃនេះបានចាប់អារម្មណ៍ទៅនឹងវិស័យអប់រំដែលស្ដីអំពីការត្រៀមលក្ខណៈនៅក្នុងការរៀបចំការប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2014-2015 បាទហើយវាគ្មិននៅក្នុងកម្មវិធីទេសនាថ្មីថ្ងៃនេះគឺមានការអញ្ជើញរួមពីលោកអឹងហុកបាទដែលជាប្រធាននាយកដ្ឋានមជ្ឈមសិក្សាចំណេះទូទៅនៃក្រសួងអប់រំយុវជននិងកីឡាដែលលោកនឹងអញ្ជើញចូលរួមជាវាគ្មិននៅក្នុងវេទិកានេះដើម្បីបកស្រាយនៅខ្លឹមសារសំខាន់សំខាន់ទាក់ទងទៅនឹងការត្រៀមលក្ខណៈនៃការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិបាទឆ្នាំសិក្សា 2014-2015 ដូច្នេះចង់ដឹងថាតើការរៀបចំនៃការប្រឡងមជ្ឈមសិក្សាទុតិយភូមិនៅឆ្នាំនេះមានលក្ខណៈយ៉ាងណាសូមអញ្ជើញតាមដានទស្សនានៅកិច្ចពិភាក្សារវាងជាបាទជាមួយនឹងលោកអង្គហុកដែលជាប្រធាននាយកដ្ឋានមជ្ឈមសិក្សាចំណេះទូទៅដូចតទៅបាទសូមជម្រាបសួរបាទលោកបាទអរគុណណាស់ចំពោះការចំណាយពេលវេលាដែលមានតម្លៃអញ្ជើញចូលរួមនៅក្នុងកម្មវិធីទស្សនៈថ្មីរបស់បណ្ដាញទូរទស្សន៍ព័ត៌មាន BTV បាទខ្ញុំបាទក៏ដូចជាទស្សនិកជនដែរគឺជាពិសេសគឺអាណាព្យាបាលក៏ដូចជាបងប្អូនសិស្សានុសិស្សពិតជាចាប់អារម្មណ៍ណាស់នៅការត្រៀមលក្ខណៈរបស់នាយកដ្ឋានមជ្ឈមសិក្សាចំណេះទូទៅនៅក្នុងការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិនៅឆ្នាំនេះជាដំបូងតើមកដល់ពេលនេះនាយកដ្ឋានមជ្ឈមសិក្សាចំណេះទូទៅនឹងបាននឹងកំពុងរៀបចំអ្វីខ្លះហើយនៅក្នុងដំណើរការនៃការរៀបចំការប្រឡងឆ្នាំនេះបាទសូមជួយជាបឋមសូមគោរពសម្ដេចឯកឧត្តមលោកជំទាវលោកស្រីទស្សទូទស្សនជនទាំងអស់ជាទីគោរពនិងជាទីមេត្រីតាំងនាមឲ្យឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំជននិងកីឡាខ្ញុំបាទអង្គហុកប្រធានយុវឋានមជ្ឈមសិក្សាចំណេះទូទៅមានឱកាសបានមានកិត្តិយសបានទូទស្សន៍ព័ត៌មាន BTV បានអញ្ជើញមកជួយផ្សព្វផ្សាយអំពីការត្រៀមលក្ខណៈរបស់ក្រសួងអប់រំយុវជននិងកីឡាជាសម្រាប់ការរៀបចំការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម័យប្រឡង24សីហាឆ្នាំ2015ខាងមុខនេះចំពោះសំណួរទី1របស់បងរស្មីតកតងនឹងថាតើពេលនេះក្រសួងបានត្រៀមលក្ខណៈអ្វីខ្លះហើយសម្រាប់ការត្រៀមរៀបចំការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម័យប្រឡង24សីហាឆ្នាំ2015នេះការត្រៀមលក្ខណៈក្នុងក្របខ័ណ្ឌលិខិតបទដ្ឋានគតិយុត្តគឺក្រសួងមកដល់ម៉ោងនេះគឺក្រសួងអប់រំជននិងកីឡាហាក់ដូចជាបានត្រៀមលក្ខណៈរួចរាល់អស់ហើយបាទគោលគឺបានចេញជាលិខិតបទដ្ឋានគតិយុត្តចំនួន5សំខាន់សំខាន់បាទគោលគឺទី1គឺបានទទួលការយល់ព្រមពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលើសំណើសុំរបស់ក្រសួងអប់រំយុវជននិងកីឡាលើការកំណត់គោលការណ៍នៃការរៀបចំប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម្រាប់ឆ្នាំ2015នេះគឺយើងមានគោលការណ៍ពីសម្ដេចរួចហើយទី2គឺក្រសួងបានចេញជាសេចក្តីណែនាំទៅគ្រប់មន្ទីរអប់រំជនកីឡារាជធានីខេត្តគឺយើងបានចេញជាសេចក្តីណែនាំបច្ចេកទេសលំអិតស្ដីពីការរៀបចំចាប់តាំងពីការរៀបចំវិញ្ញាសាដំណើរការសំណេរកំណែស្រង់បូកពិន្ទុរហូតដល់ប្រកាសលទ្ធផលគឺយើងមានគោលការណ៍ជាសេចក្តីណែនាំបច្ចេកទេសលំអិតគឺបានផ្សព្វផ្សាយទៅទូទាំងប្រទេសរួចហើយទី3គឺយើងបានចេញជាសេចក្តីប្រកាសព័ត៌មានតាំងពីដើមឆ្នាំសិក្សាម្លេះជូនចំពោះបេក្ខជនក៏ដូចជាសាធារណជនទាំងអស់បានជ្រាប
បាទពីចងល់មួយដែលសួរថាតើការរៀបចំប្រឡងសញ្ញាបត្រមជ្ឈមសាធារណភូមិសម្រាប់ឆ្នាំ2015នេះមានសំណួរថាតើក្រសួងនឹងបន្តធ្វើដូចឆ្នាំមុនឬក៏ត្រៀងធ្លាក់ដៃឬក៏ប្រែប្រួលយ៉ាងម៉េចឬក៏ដកថយអញ្ចឹងក្រសួងបានចេញជាសេចក្តីប្រកាសព័ត៌មានគឺតាំងពីដើមឆ្នាំសិក្សារួចរាល់ហើយថាក្រសួងនឹងបន្តបាទកំណែទម្រង់របស់ខ្លួនក្នុងការរៀបចំជាគោលការណ៍ប្រឡងសញ្ញាបត្រមជ្ឈមសាធារណភូមិសម្រាប់ឆ្នាំ2015នេះគឺនៅដដែលគឺมันមានការដកថយទេហើយបានចេញជាសេចក្តីប្រកាសព័ត៌មានរួចហើយនេះជាលិខិតបទដ្ឋានគតិយុត្តិទី3ចំពោះទី4គឺក្រសួងបានធ្វើលិខិតស្នើសុំកិច្ចសហការពីអង្គភាពប្រជាងពើពុកលួយពីព្រោះឆ្នាំតមិញគឺបងប្អូនអៃដាមលោកទៀវសម្ដេចបានជ្រាបគឺយើងមានកិច្ចសហការហើយសូមថ្លែងអំណរគុណដែរគឺកិច្ចសហការរបស់អង្គភាពឆាងពពលួយក្នុងការសម្របសម្រួលពិនិត្យតាមដានដំណើរការប្រឡងតាំងពីចាប់ផ្ដើមរហូតដល់ប្រកាសលទ្ធផលនេះគឺជាការរួមចំណែកធ្វើឲ្យការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឆ្នាំតមិញគឺប្រព្រឹត្តទៅប្រកបដោយជោគជ័យបាទដូច្នេះមកដល់ម៉ោងនេះគឺក្រសួងបានចេញបញ្ជូនលិខិតទៅសុំកិច្ចសហការពីអង្គភាពចាំងពើពុកលួយរួចហើយហើយព័ត៌មានត្រឡប់គឺអង្គភាពចាំងពើពុកលួយនឹងបន្តសហការកិច្ចការនេះតទៅទៀតលិខិតបទដ្ឋានគតិយុត្តិទី5ដែលក្រសួងទៅតែបញ្ជូនទៅថ្មីៗនេះគឺបន្ទាប់ពីបានកលការពីសម្ដេចគឺយើងស្នើសុំលើកកម្រងថវិកាបាទទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺយើងក្នុងក្របខ័ណ្ឌគឺថាឧបត្ថម្ភគណៈមេបយោគធ្វើម៉េចឲ្យបានប្រហាក់ប្រហែលឆ្នាំទៅមិញបាទសូមបញ្ជាក់ផងដែរថាឆ្នាំទៅមិញគឺឆ្នាំ2014គឺរាជរដ្ឋាភិបាលអនុញ្ញាតឲ្យក្រសួងអប់រំជំនាញកីឡាបង្កើនកម្រៃឧបត្ថម្ភមេបយោគហ្នឹងបាទគុណទ្វេដងបាទបើធៀបនឹងឆ្នាំ2013បាទដូច្នេះឆ្នាំនេះគឺយើងនឹងសុំបន្តការឧបត្ថម្ភហ្នឹងពេលដងពីឆ្នាំ2013ហ្នឹងបន្តអនុវត្តនៅឆ្នាំ2015នេះជាបន្តទៀតអញ្ចឹងនេះជាគោលការណ៍ឬក៏លិខិតបទដ្ឋានគតិយុត្ត5សំខាន់ដែលក្រសួងបានត្រៀមលក្ខណៈរួចរាល់សម្រាប់ដំណើរការប្រឡងបាទសូមអរគុណបាទអរគុណលោកអឹងហុកដែលបានជម្រាបជូនអំពីការត្រៀមលក្ខណៈរបស់នាយកដ្ឋានចំណេះទូទៅមជ្ឈមសិក្សាចំណេះទូទៅតកតទៅនឹងការរៀបចំការប្រឡងតកតទៅនឹងការរៀបចំលិខិតបទដ្ឋានគតិយុត្តនិងសេចក្តីប្រកាសផ្សេងៗបាទហើយអំឡុងនេះខ្ញុំបានចាប់អារម្មណ៍ចំណុច2ទី1គឺមានការស្នើសុំសហការពីអង្គភាពប្រចាំអង្គភូមិពុកលួយហើយក៏ដូចជាមានការលើកកម្រងថាវិការមានការឧបត្ថម្ភសំរុំដល់គណៈមេប្រយោគទាំងអស់នេះគឺថាក៏ជាការរួមចំណែកមួយដើម្បីធ្វើឲ្យការប្រឡងរបស់យើងមានប្រសិទ្ធភាពបាទមានប្រសិទ្ធភាពហើយអ្វីដែលខ្ញុំចាប់ខ្ញុំបានចាប់អារម្មណ៍មួយទៀតតកតងក្រៅពីលិខិតបទដ្ឋានទាំងអស់ហ្នឹងតើតាមដែលខ្ញុំបានដឹងតាមដែលខ្ញុំបានឮគេប្រហែលថានៅឆ្នាំប្រឡងនៅឆ្នាំសិក្សានេះគឺហាក់បីដូចជាមានការតឹងតែងជាងឆ្នាំមុនបាទតើតកតងនឹងការលើកឡើងនេះខ្ញុំបានចង់ជំរាបសួរលោកប្រធាននាយកដ្ឋានថាតើការប្រឡងមជ្ឈមសិក្សាទុតិយភូមិនៅឆ្នាំសិក្សា2014 2015នេះមានលក្ខណៈយ៉ាងណាដែរបាទសូមចេញបាទសូមអរគុណចំពោះសំណួរទី2របស់លោកតកតងនឹងលក្ខណៈពិសេសក្នុងការរៀបចំប្រឡងដូចបានបញ្ជាក់មិញនៅលើគោលការណ៍ដែលយើងបានផ្សព្វផ្សាយគឺយើងបន្តអនុវត្តហើយខ្ញុំបាទសូមជូនលក្ខណៈពិសេសដែលតកតងនឹងចំណុចមួយគឺទី1គឺក្រសួងបន្តបកលសិទ្ធិអំណាច
ឲ្យសាលារៀនក្នុងការរៀបចំប្រឡងឆមាសបាទប្រឡងឆមាសហ្នឹងគឺយើងបានបូកខ្លាយទៅជាពិន្ទុប្រចាំឆ្នាំបាទហើយក្រសួងមិនយកពិន្ទុប្រចាំឆ្នាំហ្នឹងមកបូកក្នុងលទ្ធផលថ្នាក់ជាតិទេបាទប៉ុន្តែដើម្បីឲ្យសិស្សខិតខំប្រឹងប្រែងរៀនសូត្រយើងយកពិន្ទុប្រចាំឆ្នាំនេះគឺជាលក្ខណៈវិនិច្ឆ័យមួយកំណត់បេក្ខភាពប្រឡងបាទបើសិនជាឯកជនដែលសិស្សថ្នាក់ទី12ហ្នឹងមានពិន្ទុប្រចាំឆ្នាំធ្លាក់ឬក៏យើងភាសាសាមញ្ញធ្លាក់មជ្ឈុំភាគបាទគឺគាត់មិនមានសិទ្ធមិនមានបេក្ខភាពប្រឡងទេអញ្ចឹងយើងកំណត់ជាគោលការណ៍ទី1គោលការណ៍ទី2គឺក្រសួងនឹងបន្តប្រមូលផ្ដុំមណ្ឌលប្រឡងបាទពីព្រោះគោលការណ៍នៃការប្រមូលផ្ដុំមណ្ឌលប្រឡងនេះគឺយើងអាចអនុវត្តបានជោគជ័យហើយក៏ក្រសួងមានការថ្លឹងថ្លែងអាយដាមរដ្ឋមន្ត្រីបានបញ្ជាក់រួចហើយថាគឺមានការថ្លឹងថ្លែងរវាងប្រមូលផ្ដុំមណ្ឌលហើយនឹងប៉ះពាល់នឹងជីវភាពក្នុងការធ្វើដំណើរមករបស់សបេក្ខជនបាទប៉ុន្តែជាចាំបាច់គឺត្រូវតែថ្លឹងថ្លែងរវាងថាតើបើសិនជាប្រមូលផ្ដុំនឹងគឺវាមានប្រសិទ្ធភាពបាទជួយក្នុងការទប់ស្កាត់សុវត្ថិភាពប្រធានញាសាជាពិសេសបាទដូច្នេះក្រសួងត្រូវតែធ្វើការប្រមូលផ្ដុំជាចាំបាច់ហើយក៏សូមយកយល់អធិស្ឋានចំពោះបេក្ខជនដែលធ្វើដំណើរមកស្នាក់នៅក្នុងទីរួមខេត្តអីជាដើមបញ្ហានេះมันជាបញ្ហាទូទៅទេខ្ញុំបានក្តាប់ព័ត៌មានពីរាជធានីខេត្តខ្លះគឺដូចជាការអាចទទួលយកបានទេมันមានបញ្ហាទេកន្លងមកជាពិសេសដូចជាក្រសួងបានពិនិត្យលទ្ធភាពបើកឲ្យរាជធានីខេត្តជាពិសេសខេត្តធំធំបាទអាចអនុញ្ញាតឲ្យមានមណ្ឌលនៅតាមស្រុកបាទខ្លះប៉ុន្តែស្រុកនោះគឺជាស្រុកដែលនៅជុំវិញទីរួមខេត្តទី1ទី2គឺស្រុកនឹងអាចប្រមូលផ្ដុំបេក្ខជនពីមណ្ឌលពីសាលាពីវិទ្យាល័យច្រើនក្នុងការមកចូលប្រឡងនឹងអញ្ចឹងយើងអាចមានតុល្យភាពរវាងថាប្រមូលផ្ដុំហើយនឹងកត្តាជីវភាពនឹងការធ្វើដំណើររបស់សិស្សប៉ុន្តែនេះយើងនឹងធ្វើការថ្លឹងថ្លែងជាក់ស្ដែងទៅតាមរាជធានីខេត្តដែលធំនោះចំណុចទី3គឺយន្តការទី3គឺក្រសួងនឹងបន្តការទី3ថាបន្តរៀបចំការប្រឡងតែ7មុខវិជ្ជាលើ10មុខវិជ្ជាដែលសិស្សបានរៀនបាទហើយក្នុងចំណោម10មុខវិជ្ជានេះយើងមានមុខវិជ្ជាជំរើស3មុខវិជ្ជាដែលក្រសួងនឹងធ្វើការចាប់ឆ្នោតក្នុងការរើសជាមុខវិជ្ជាប្រឡងហើយជូនដំណឹងទៅបេក្ខជនវិញក្នុងរយៈពេល1ខែមុនសម័យប្រឡងចាប់ផ្ដើមបាទដូច្នេះក្រសួងនឹងបន្តអនុវត្តគោលការណ៍នេះដដែលដូចឆ្នាំមុនដោយញែកចេញជាវិញ្ញាសាសម្រាប់បេក្ខជនដែលរៀននៅជ្រើសរើសថ្នាក់វិទ្យាសាស្ត្រហើយនឹងបេក្ខជនដែលរើសថ្នាក់វិទ្យាសាស្ត្រសង្គមបាទអញ្ចឹងវាមានវិញ្ញាសា2ខុសគ្នាហើយមណ្ឌលប្រឡងក៏យើងរៀប2ខុសគ្នាដែរនេះក៏ជាគោលការណ៍មួយដែលយើងបន្តអនុវត្តពីឆ្នាំមុនដែរហើយបន្តអនុវត្តគោលការណ៍ពីឆ្នាំមុនគឺយើងដូចបច្ចុប្បន្នមិញគឺយើងបានស្នើសុំសហការរបស់អង្គភាពឆាងពើពុករលួយក្នុងការគ្រប់គ្រងជួយពិនិត្យតាមដាននិងដំណើរការនេះជាគោលការណ៍ទី4ហើយគោលការណ៍ទី5គឺថាបច្ចុប្បន្នច្បាស់នៅក្នុងសេចក្តីជូនដំណឹងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងតាំងពីដើមឆ្នាំថាចំពោះសាធារណជនក៏ដូចបេក្ខជនបានជ្រាបថាឆ្នាំ2015នេះពុំមានការប្រឡងលើកទី2ទៀតទេបាទពុំមានការប្រឡងលើកទី2ទៀតទេគឺច្បាស់ហើយគឺជូនដំណឹងពីដើមឆ្នាំប៉ុន្តែក៏បើកច្រកមួយដែលយើងប្រើភាសាមួយលើកលែងតែករណីប្រធានសាក
បើសិនជាមានករណីប្រធានសាក់យ៉ាងម៉េចដែលយើងមិនស្មានដល់អានឹងអាចមានសំគោលការណ៍ទៅសម្ដេចឡើងវិញប៉ុន្តែអ្វីដែលយើងបានអនុម័តហើយគឺថាពុំមានការរៀបចំការប្រឡងលើកទី2ទៀតទេនេះជាគោលការណ៍រួមសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2015សូមបញ្ជាក់ផងដែរគឺដោយអៃដាំទេសរដ្ឋមន្ត្រីប្រធានអង្គភាពចាងពើពកលួយបានបញ្ជាក់ក្នុងប្រាប់សារព័ត៌មានរួចហើយថាការចូលរួមត្រួតពិនិត្យការប្រឡងឆ្នាំនេះដោយអៃដាំបានបញ្ជាក់ថាគឺយើងធ្វើ step by step បាទឆ្នាំមុនយើងឡើងមកកម្មបាទហើយឆ្នាំនេះប្រហែលជាឡើងមកកម្មទៀតគឺវាពាក់ព័ន្ធនឹងការទោសទណ្ឌសម្រាប់អ្នកដែលប្រព្រឹត្តខុសឆ្គងជាពិសេសគណៈមេបយោគយើងដែលប្រព្រឹត្តខុសឆ្គងគឺអាយដាំបានបញ្ជាក់ឲ្យថាឆ្នាំនេះគឺឡើងមកកម្រិតហើយមកកម្មទៀតហើយ step by step ហ្នឹងអញ្ចឹងថាពីឆ្នាំតមិញឆ្នាំ2014គឺទោសទណ្ឌគឺមិនមានដល់លក្ខណៈប្រមទណ្ឌអីទេគ្រាន់តែការស្ដីបន្ទោសអីប៉ុណ្្នឹងឯងមិនមានការចាប់ដាក់ពន្ធនាគារទេប៉ុន្តែឆ្នាំនេះអាយដាំទេសរំត្រីបានបញ្ជាក់ជូនរួចហើយថាអាចបើសិនជាទោសនោះសមនឹងទទួលដូច្នេះអានេះជាចំណុចដែលតាក់ទងនឹងគោលការណ៍នៃការរៀបចំហើយនឹងកម្រិតតឹងរឹងទៅលើការរឹតបន្តឹងផ្នែកវិន័យនិងបទបញ្ញត្តិនៃការប្រឡងរបស់បេក្ខជនក៏ដូចជាគណៈមេបយោគនឹងត្រូវរឹតបន្តឹងកាន់តែខ្លាំងឡើងធៀបនឹងឆ្នាំមុនបាទសូមអរគុណបាទអរគុណលោកអង្គហុកច្បាប់ពិតជាមានការចាប់អារម្មណ៍ណាស់ចំពោះអ្វីដែលលោកបានលើកឡើងតាក់ទងទៅនឹងលិខិតបទដ្ឋានគតិយុត្តក៏ដូចជាគោលការណ៍សំខាន់សំខាន់នៅក្នុងការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិនេះឲ្យមានប្រសិទ្ធភាពកាន់តែខ្លាំងឡើងហើយតើទាំងលិខិតបរិថាគតិយុត្តសំខាន់សំខាន់ក៏ដូចជាគោលការណ៍សំខាន់សំខាន់ដែលលោកបានបង្ហាញជូននៅក្នុងវេទិកានេះតើនាយកដ្ឋានបានប្រើមតិបាយអ្វីខ្លះដើម្បីផ្សព្វផ្សាយលិខិតបរិថាក៏ដូចជាសេចក្តីប្រកាសព័ត៌មានក៏ដូចជាគោលការណ៍សំខាន់សំខាន់នៃការរៀបចំការប្រឡងនេះទៅដល់ជនគោលដៅមានទៅដល់សិស្សានុសិស្សក៏ដូចជាអាណាព្យាបាលក៏ដូចជាសាធារណជនទូទៅតើយើងមានវិធីសាស្ត្រខ្លះដើម្បីផ្សព្វផ្សាយព័ត៌មាននេះបាទហើយសូមភ្ជាប់មួយទៀតថាតើការទទួលបានព័ត៌មាននឹងមានប្រសិទ្ធភាពប៉ុណ្ណាដែរបាទសូមជ័យបាទសូមអរគុណតកតងនឹងមធ្យោបាយក្នុងការផ្សព្វផ្សាយគឺលិខិតបទដ្ឋានគតិយុត្តដែលមានហត្ថលេខាដំរដ្ឋត្រីមានตราក្រសួងជាលិខិតបទដ្ឋានគតិយុត្តផ្លូវការយើងបញ្ជូនទៅរាជធានីខេត្តបាទយើងមាននៅមន្ទីរអប់រំជននិងកលារាជធានីខេត្តហើយមន្ទីរមានភារកិច្ចផ្សព្វផ្សាយបន្តទៅកាន់វិទ្យាល័យដែលមានសិស្សនាក់ទី12អញ្ចឹងនេះជាយន្តការរដ្ឋបាលធម្មតារបស់ក្រសួងគឺយើងកាលណាចេញភ្លាមគឺយើងបញ្ជូនជា hard copy ទៅតាមរាជធានីខេត្តដែលមានตราក្រហមសញ្ញារបស់ឯករដ្ឋមន្ត្រីនេះជាមធ្យោបាយទី1មធ្យោបាយទី2គឺក្រសួងបានផ្សព្វផ្សាយតាមរយៈគេហទំព័រផ្លូវការរបស់ក្រសួងអប់រំជនកីឡាដែលខ្ញុំសូមបង្ហាញជូនអំពីគេហទំព័រផ្លូវការរបស់ក្រសួងអប់រំជនកីឡាគឺមានរហូតដល់6គេហទំព័រឯណោះគឺទាំងគេហទំព័រធម្មតាហើយនិងគេហទំព័រ Facebook មានគេហទំព័រ Twitter មាននឹងគេហទំព័រ Google ហើយនិងគេហទំព័រ YouTube ដែលមានតាក់ទងនឹងឯកសារវីដេអូអីជាដើមគឺយើងនឹងបង្ហោះជូនសាធារណជនក៏ដូចជាបេក្ខជនផ្ទាល់ដើម្បីជ្រាបហើយអាចទាញយកដោយឥតគិតថ្លៃអញ្ចឹងនេះជាមធ្យោបាយសំខាន់ទី2ដែលក្រសួងប្រើប្រាស់ជាមធ្យោបាយក្នុងការផ្សព្វផ្សាយព័ត៌មានសូមបញ្ជាក់ផងដែរថាជាពិសេសក្នុងចំណោម6គេហទំព័រនេះ
គឺតាមការវាយតម្លៃវាយតម្លៃរបស់នយោបាយឋានព័ត៌មាននិងកិច្ចការអាស៊ាននៃក្រសួងអប់រំដែលគេគ្រប់គ្រងគេហទំព័រនេះគឺថាគេហទំព័រដែលល្បីជាងគេគឺគេហទំព័រ Facebook របស់ក្រសួងអប់រំគឺមានអ្នកចូលមើលហ្នឹងគឺថារហូតដល់លានអ្នកបាទរាប់លានអ្នកក្នុងឆ្នាំសិក្សាកន្លងទៅអញ្ចឹងព័ត៌មានអីគឺកាលណាយើងប្រហោះចូល Facebook ភ្លាមគឺហាក់ដូចជាមានប្រសិទ្ធភាពក្នុងការជ្រួតជ្រាបដល់ប្រជាជននិងសាធារណជនគឺមានប្រសិទ្ធភាពណាស់បាទសូមអរគុណបាទអរគុណបាទលោកអង្គហុកនេះគឺជាយន្តការសំខាន់ៗដែលនាយកដ្ឋានបាននិងកំពុងធ្វើដើម្បីផ្សព្វផ្សាយទាំងលិខិតបទដ្ឋានគតិយុត្តក៏ដូចជាគោលការណ៍សំខាន់ៗនៅក្នុងការរៀបចំការប្រឡងបាទអរគុណណាស់យើងខ្ញុំនឹងពិភាក្សាជាមួយនឹងលោកប្រធាននាយកដ្ឋានបន្ថែមទៀតតកតងទៅនឹងខ្លឹមសារសំខាន់ៗនៅពេលនេះសូមសម្រាប់មន្តីសិនជួបលោកនៅវគ្គទី2ជាបន្តបាទបាទសម្ដេចឯកឧត្តមលោកជំទាវអស់លោកកុសីនៅនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទកិច្ចពិភាក្សារវាងខ្ញុំបាទជាមួយនឹងលោកអង្គហុកប្រធាននាយកដ្ឋានមជ្ឈមសិក្សាចំណេះទូទៅនៃក្រសួងអប់រំយុវជននិងកីឡាដែលស្ដីអំពីការត្រៀមលក្ខណៈនៅក្នុងការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិឆ្នាំសិក្សា 2014-2015 នៅពេលនេះបានមកដល់ពេលកំណត់នៃវគ្គទី1យើងខ្ញុំនឹងបន្តពិភាក្សាបន្ថែមទៀតអំពីខ្លឹមសារសំខាន់ៗដូច្នេះសូមអញ្ជើញរងចាំទស្សនាដោយមេត្រីបាទសម្ដេចឯកឧត្តមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទសូមសួស្ដីមកកាន់កម្មវិធីទស្សនៈថ្មីនៅវគ្គទី2ជាបន្តដែលយើងខ្ញុំកំពុងតែពិភាក្សាទៅលើប្រធានបទដែលស្ដីអំពីវិស័យអប់រំតាក់ទងទៅនឹងការរៀបចំការប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2014-2015 បាទដែលវាគុំថ្ងៃនេះគឺលោកអឹងហុកដែលជាប្រធាននាយកដ្ឋានមធ្យមសិក្សាចំណេះទូទៅនៃក្រសួងអប់រំយុវជននិងកីឡាបាទដូច្នេះសូមអញ្ជើញបន្តតាមដានទស្សនាជាបន្តបាទអរគុណលោកអង្គហុកនៅវគ្គទី1យើងបានពិភាក្សាច្រើនអំពីបទលិខិតបទដ្ឋានគតិយុត្តក៏ដូចជាគោលការណ៍សំខាន់សំខាន់នៅក្នុងការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិសំណួរមួយដែលខ្ញុំមានការចាប់អារម្មណ៍ពីមហាជនដែលលោកចង់ដឹងចង់ឮដោយសារតែទី1ក្រសួងអប់រំយុវជននិងកីឡាលោកមានកំណែតម្រង់ស៊ីជម្រៅទៅលើគុណភាពអប់រំនៅកម្ពុជាហើយថ្មីថ្មីនេះឃើញថាក្រសួងអប់រំក៏មានវិធានការជាក់ស្ដែងចំពោះអរិយប័ត្រសិស្សមជ្ឈមសិក្សាហើយផ្សារភ្ជាប់ជាមួយនឹងបទដ្ឋានគតិយុត្តផ្សារភ្ជាប់ជាមួយនឹងគោលការណ៍សំខាន់ៗហើយនឹងមានការសហការជាមួយនឹងអង្គភាពប្រជាអង្គភាពពុករលួយក៏ដូចជាអង្គការជាតិអន្តរជាតិផ្សេងៗទៀតដែលគេចូលរួមជាមួយនឹងការប្រឡងនេះតើនៅក្នុងនាមលោកជាមន្ត្រីជំនាញលោកមានការរំពឹងទុកបែបណាថាតើការប្រឡងនេះនឹងមានប្រសិទ្ធភាពនិងគុណភាពច្បាស់លាស់បាទសូមជម្រាបសូមអរគុណសូមជម្រាបសួរសម្ដេចលោកជំទាវឯកឧត្តមលោកស្រីសាជាថ្មីតកតងនឹងសំណួរទី1ទី2តកតងនឹងសួរថាតើការរំពឹងទុកក្នុងនាមនាយកដ្ឋានជំនាញក៏ដូចជាក្រសួងអប់រំយុវជននិងកីឡាគឺអ្វីដែលក្រសួងអប់រំយុវជននិងកីឡាចង់បានគឺបានពិភាក្សាគ្នារួចរាល់ហើយគឺថាតើយើងត្រូវមានវិធានការយ៉ាងម៉េចដើម្បីឲ្យការរំពឹងទុករបស់យើងគឺធ្វើឲ្យភាគរយសិស្សប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម្រាប់សម័យប្រឡង24សីហាឆ្នាំ2015ខាងមុខនេះគឺនឹងត្រូវបានកើនឡើងបាទក្រសួងក៏ដូចជាពញុឋានក៏ដូចជាក្រសួងគឺថាចង់បានឲ្យជំរុញឲ្យមានភាគរយប្រឡងជាប់នេះកើនឡើងហើយព័ត៌មានថ្មីបំផុតនៅព្រឹកមិញនេះបាទគឺមានសារព័ត៌មានមួយខ្ញុំបានស្ដាប់លើគឺគេផ្សាយអំពី
បង្ហាញពីការវាយតម្លៃរបស់គ្រូបង្រៀនលោកគ្រូអ្នកគ្រូនៅតាមវិទ្យាល័យតែម្ដងគឺគេលើកអំពីនៅខេត្តកំពតហើយតាមសារព័ត៌មានដែលគេផ្សាយហ្នឹងគេថាឆ្នាំនេះតាមការវាយតម្លៃរំពឹងទុករបស់គ្រូលោកគ្រូអ្នកគ្រូនៅខេត្តកំពតសង្កេតឃើញថាបេក្ខជនសិស្សថ្នាក់ទី12របស់យើងឆ្នាំនេះគឺមានការខិតខំបាទខិតខំប្រឹងប្រែងរៀនសូត្រហើយមិនត្រឹមតែសិស្សទេដែលខិតខំប្រឹងប្រែងរៀនសូត្រគឺលោកគ្រូអ្នកគ្រូក៏ខិតខំប្រឹងប្រែងក្នុងការបង្រៀនដែរដែលយើងដែលមានព័ត៌មានថាយើងធ្លាប់ថាមានអវត្តមានច្រើនអីនៅឆ្នាំនេះគឺព័ត៌មានថ្មីដែលខ្ញុំទទួលបានហ្នឹងពីខេត្តកំពតហ្នឹងថាគេមានតម្លៃថាអត់មានអវត្តមានច្រើនទេគឺសិស្សខំរៀនគ្រូអ្នកគ្រូក៏យកចិត្តទុកដាក់ក្នុងការបរៀនដែរហើយគួបផ្សំនឹងអ្វីដែលជាឯកសារលិខិតបទដ្ឋានគតិយុត្តដែលខ្ញុំនឹងបង្ហាញជូននៅពេលក្រោយថាតើក្រសួងបានជួយស្អីខ្លះបានត្រៀមស្អីខ្លះអញ្ចឹងគាត់សង្ឃឹមថានឹងប្រើប្រាស់អ្វីដែលក្រសួងបានជួយនឹងត្រៀមឯកសារទាំងអស់នោះខិតខំប្រឹងប្រែងនឹងសូត្រអញ្ចឹងសរុបសេចក្តីមកការរំពឹងទុករបស់នយោឋានជំនាញក៏ដូចជាអាយដាំរដ្ឋមន្ត្រីថានឹងសង្ឃឹមថាលទ្ធផលប្រឡងឆ្នាំនេះគឺនឹងបានល្អប្រសើរជាងឆ្នាំមុនបាទគឺជាការរំពឹងទុកបាទសូមអរគុណបាទអរគុណលោកអង្គហុកបាទខ្ញុំបាទពិតជាមានការចាប់អារម្មណ៍ចំណុចមួយដែលលោកបានមានប្រសាសន៍ថាជាការរំពឹងទុកទៅលើគុណភាពទាំងការសិក្សានិងការបង្រៀនបាទប៉ុន្តែខ្ញុំសូមភ្ជាប់ជាមួយនឹងការរំពឹងទុករបស់លោកមួយទៀតតើលោកសង្ឃឹមថាអេរិយាប័ត្ររបស់សិស្សមជ្ឈមណ្ឌលសិក្សាទុតិយភូមិសិស្សវិទ្យាល័យបាទនឹងមានការផ្លាស់ប្ដូរទាំងផ្នែកអេរិយាប័ត្រទូទៅជាពិសេសមិនផ្ដោតតែរឿងការសិក្សាទេជាអេរិយាប័ត្រទូទៅទាំងក្នុងថ្នាក់និងក្រៅថ្នាក់តើលោកឃើញថាមានការរឹតបន្តឹងពីក្រសួងអប់រំហើយក៏ដូចជាមានការណែនាំថ្មីថ្មីនេះគឺមានករណីសិស្សប្រុសម្នាក់បានវាទៅលើសិស្សស្រីហ្នឹងហើយមានការមានចំណាត់ការរបស់ក្រសួងភ្លាមភ្លាមតើរូបភាពទាំងអស់ហ្នឹងនឹងអាចធ្វើឲ្យមានការផ្លាស់ប្ដូរអេរិយាប័ត្រនៅក្នុងថ្នាក់និងក្រៅថ្នាក់របស់សិស្សវិទ្យាល័យដែរឬទេបាទសូមជម្រាបសូមអរគុណតកតងនឹងសំណួរនេះគឺដូចលោកបានទូទាស់ទេជនបានជ្រាបគឺករណីសិស្សវាយគ្នានៅខេត្តសៀមរាបនេះគឺខ្ញុំបាទក៏ដូចជាអាយដាំរ៉ាន់ក្រៃគឺខិតខំថាធ្វើការប្រកាសដីប្រកាសព័ត៌មានឆ្លើយតបជាបន្ទាន់ភ្លាមភ្លាមនៅថ្ងៃអាទិត្យតើវិធានការក្រសួងបានធ្វើអ្វីខ្លះនៅក្នុងក្របខ័ណ្ឌក្រសួងអប់រំយុវជននិងកីឡាគឺក្រសួងប្រើប្រាស់អ្វីដែលជាលិខិតបទដ្ឋានគតិយុត្តឬក៏គោលការណ៍ដែលក្រសួងមានស្រាប់ពោលគឺបទបញ្ជាផ្ទៃក្នុងក្រសួងមានកំណត់បទបញ្ជាផ្ទៃក្នុងហើយយើងមានកំណត់កម្រិតវិន័យស្ដីពីការព្រមានស្ដីពីការទសេនៅក្នុងសភសិកាគិរិទ្ធស្ដីបន្ទោសក្នុងការដាក់ទណ្ឌកម្មឲ្យធ្វើពលកម្មក្នុងសាលាជាដើមនេះគឺក្នុងក្របខ័ណ្ឌដែលបទបញ្ជាផ្ទៃក្នុងរបស់ក្រសួងបានចែងប៉ុន្តែចំពោះអ្វីដែលនៅខាងក្រៅគឺជាសមត្ថកិច្ចរបស់អាជ្ញាធរដែនដីឆ្លើយតបនេះផងដែរតកតងនឹងវិធានការហើយរំពឹងទុកអំបញ្ញមិញគឺយើងឃើញថាឆ្នាំនេះកំណែតម្រង់ការប្រឡងគឺជាឆ្នាំទី2បាទហើយឆ្នាំនេះគឺដូចបានបញ្ជាក់គឺការផ្សព្វផ្សាយអំពីគោលការណ៍នៃការរៀបចំគឺចំពោះសាធារណជនក៏ដូចជាបេក្ខជនខ្លួនឯងសិស្សថ្នាក់ទី12ខ្លួនឯងគឺថាបានត្រៀមលក្ខណៈមានន័យថាគាត់ដឹងខ្លួនមុនតាំងពីដើមឆ្នាំសិក្សាបាទបើធៀបនឹងសិស្សថ្នាក់ទី12ឆ្នាំសិក្សាមុនបាទដែលយើងនិយាយថាឆ្នាំ2013
គាត់នៅមិនច្បាស់នៅចាក់ខ្សែចង់និយាយថាគាត់នៅចាំមើលថាតើក្រសួងប្រកាសថាធ្វើកំណែតម្រង់អញ្ចឹងតើធ្វើមែនឬក៏អត់បាទអញ្ចឹងគាត់នៅចាំអញ្ចឹងអាចថាមួយឆ្នាំសិក្សាគាត់រៀងមិនបានត្រៀមលក្ខណៈពីដើមឆ្នាំសិក្សាទេបាទប៉ុន្តែការរំពឹងទុករបស់ក្រសួងក៏ដូចយុធាមឆ្នាំនេះសង្ឃឹមថារំពឹងទុកថាបានល្អនឹងដោយសារគាត់ត្រៀមលក្ខណៈបានល្អពីដើមឆ្នាំបាទនេះថាគាត់ដឹងហើយថាក្រសួងធ្វើមែនហើយមានអង្គភាពឆាងពើពុកលួចចូលរួមហើយយើងប្រកាសជូនមុនឆ្នាំនេះគឺថាមានទៀតបាទអញ្ចឹងពីដើមឆ្នាំដែលយើងមិនទាន់អានប្រកាសឬសួរបាទតែឆ្នាំនេះមិនដឹងជាមានអង្គភាពឆាងពើពុកលួចចូលរួមទៀតអត់ហើយក្រសួងធ្លាក់ដៃឬក៏ពង្រឹងបន្ថែមបាទឥឡូវហាក់ដូចជាច្បាស់ទាំងអស់គ្នាហើយបាទអញ្ចឹងសិស្សដូចបច្ចុប្បន្នគឺទីហោខេត្តកពតមួយគឺគេវាយតម្លៃថាប្រឹងរៀនបាទអញ្ចឹងសំពឹងថានឹងលទ្ធផលនេះគឺថានឹងបានប្រសើរឡើងចំពោះការប្រែប្រួលអរិយាប័ត្រខ្ញុំគិតថាជាជំហានដែរបាទពីព្រោះតាកតងនឹងតាមទស្សនីយការបរៀនមនុស្សឲ្យចេះឲ្យផ្ដល់ចំណេះដឹងដល់ជំនាញបាទថាឲ្យគេចេះឲ្យគេចាំឲ្យគេចេះធ្វើងាយក្នុងទ្រឹស្ដីអប់រំក្នុងទ្រឹស្ដីអប់រំប្របាកជាងគេគឺការប្រែប្រួលធ្វើឲ្យគេប្រែប្រួលអរិយាប័ត្របាទពិបាកនេះគឺក្នុងកម្រិតមួយថាទាមទារពេលវេលាមានន័យថាជាការពិតបាទភ្លាមអាប្រែនឹងវាប្រែតិចអញ្ចឹងខ្ញុំបាទគិតថាពីមួយឆ្នាំទៅមួយឆ្នាំដោយបច្ចុប្បន្នមិញបើដឹងពីដើមឆ្នាំហើយបើប្រែក៏វាក្រន់បើដែរបាទជាងបាទដូចទ្រឹស្ដីអប់រំគេថាបើចង់ឲ្យអប់រំមនុស្សឲ្យវាប្រែអរិយាប័ត្រនេះយើងត្រូវការប្រើពេលវេលាយូរបាទបើយើងដាំដើមឈើគេថាដាំដើមឈើ5ឆ្នាំឲ្យបានផ្លែស៊ីប៉ុន្តែបើចង់ឲ្យដូរអរិយាប័ត្រនេះគេថាយើងប្រាច់ប្រើយូរ5ឆ្នាំលើសពី5ឆ្នាំអាចចូល10ឆ្នាំបានយើងប្រសិទ្ធភាពប៉ុន្តែចំពោះកិច្ចការប្រឡងឆ្នាំនេះគឺថាអរិយាប័ត្រគឺប្រកាសជាប្រែប្រួលលឿនបើធៀបនឹងអ្វីដែលយើងរំពឹងទុកបាទបាទអរគុណលោកអង្គហុកខ្ញុំបាទពិតជាមានការចាប់អារម្មណ៍នៅការរំពឹងទុករបស់លោកក៏ដូចជារបស់ក្រសួងតាក់ទងទៅនឹងគុណភាពក៏ដូចជាអរិយាប័ត្ររបស់សិស្សមជ្ឈមសិក្សាទុតិយភូមិប៉ុន្តែអំមិញមិញយើងបានជជែកគ្នាច្រើនអំពីគុណភាពក៏ដូចជាការរំពឹងទុកប៉ុន្តែនៅក្នុងវេទិកានេះខ្ញុំចង់រំលឹកនៅចំណុចមួយដែលនាពេលកន្លងមកនេះការពីឆ្នាំទៅហើយយើងឃើញថាមានការរឹតបន្តឹងក៏ដូចជាមានការកំណែតម្រូវនៅក្នុងការប្រឡងវិស័យសិក្សាទុតិយភូមិហើយជាបញ្ហាមួយនោះគឺឃើញមានបេក្ខជនយើងមានចំនួនធ្លាក់ច្រើនតើបញ្ហានេះលោកយល់ឃើញថាយើងមានដំណោះស្រាយអ្វីខ្លះដើម្បីជួយដល់បងប្អូនដែលគាត់មិនបានជាប់នៅក្នុងការប្រឡងវិស័យសិក្សាទុតិយភូមិតើគោលការណ៍របស់ក្រសួងបានធ្វើអ្វីខ្លះចំពោះពួកគាត់បាទសូមជួយបាទសូមអរគុណតាកតងនឹងវិធានការសម្រាប់ជួយសិស្សថ្នាក់ទី12ជាទូទៅហើយដូចបងបានមានប្រសាសន៍គឺយើងអាចរួមទាំងសិស្សថ្នាក់ទី12ដែលកំពុងសិក្សានៅក្នុងសាលាចំណេះទូទៅក៏ដូចជាអតីតសិស្សថ្នាក់ទី12ពោលគឺអ្នកដែលធ្លាក់ពីឆ្នាំតមិញបាទដើម្បីកុំឲ្យមានការឃើញតួលេខខ្ពស់ពេកខ្ញុំនឹងបង្ហាញស្ថិតិលេខជាក់ស្ដែងគឺពីឆ្នាំ2014គឺយើងមានបេក្ខជនដែលមកប្រឡងហ្នឹង 83,599 នាក់បាទបាទវាខ្ទង់ 80,000 ជាងប៉ុន្តែបេក្ខជនដែលប្រឡងជាប់គឺយើងមាន 33,997 នាក់
ពលគឺយើងបានប្រឡងជាប់ទាំងប្រឡងលើកទី1ឆ្នាំថ្មីទាំងលើកទី2គឺយើងជាប់បានប្រមាណ 40.67% ប៉ុណ្ណោះអញ្ចឹងហើយយើងសួរមើលថាតើបេក្ខជនដែលប្រឡងធ្លាក់ពីឆ្នាំថ្មីគឺមានប្រមាណអ្នកតាមស្ថិតិនេះយើងអាចបង្ហាញថាសិស្សបេក្ខជនដែលបានប្រឡងធ្លាក់ពីឆ្នាំថ្មីហ្នឹងគឺយើងមាន49,602អ្នក49,602នាក់គឺក្នុងចំណោមបេក្ខជនដែលប្រឡងធ្លាក់នេះយើងធ្វើការតាមដានលេខ1បាទតទៅទៀតថាតើគាត់ទៅណាបាទគាត់ទៅណាអញ្ចឹងយើងតាមដានទៅគឺឃើញមានមករៀនត្រួតថ្នាក់បាទមករៀនត្រួតថ្នាក់ហ្នឹងយើងគណនាទូទាំងប្រទេសទៅគឺយើងឃើញមាន11,684នាក់បាទបាទនេះជាបេក្ខជនដែលរៀនដែលមករៀនត្រួតថ្នាក់បាទ11,000ជាង10,000អ្នកដែរហើយបេក្ខជនដែលប្រឡងធ្លាក់ឆ្នាំថ្មីគាត់ទៅណាទៀតក្រៅពីរៀនត្រួតថ្នាក់បាទគឺយើងមានឱកាសមួយជូនគាត់គឺគាត់ទៅរៀនបរិញ្ញាបត្ររងបាទបាទបរិញ្ញាបត្ររងតាមស្ថិតិរបស់នាយកឋានឧត្តមសិក្សាគឺយើងមាន15,635អ្នកបាទមានន័យថាជាង10,000ដែរអញ្ចឹងបរិមាណដែលបរិញ្ញាបត្ររងនោះគឺជួយបាទជួយរំលែកអ្នកដែលធ្លាក់ដែរគាត់អត់រៀនត្រួតថ្នាក់ទេអញ្ចឹងគាត់ទៅបរិញ្ញាបត្ររងជាង10,000ដែរបាទអញ្ចឹងមួយទៀតតើប្រភពគាត់ទៅណាទៀតប្រភពទៅណាទៀតគឺយើងអាចស្រង់បានគឺគាត់អត់បានចូលរៀនទេគឺគាត់រៀននៅសាលាឯកជនឬក៏សាលាឈ្នួលណាអីបាទប៉ុន្តែគាត់ត្រៀមដាក់ស្វ័យរិនបាទបាទស្វ័យរិនឥឡូវនេះយើងបានទទួលពាក្យហើយគឺយើងឃើញមានគាត់ដាក់ស្វ័យរិនហ្នឹងគឺខ្ទង់ប្រហែលជា5,000អ្នកបាទបាទ5,000អ្នកអញ្ចឹងតាមរយៈយើងតាមដានមើលអំពីចំនួនបេក្ខជនដែលធ្លាក់ហ្នឹងគឺយើងឃើញថាវាទៅរៀនត្រួតថ្នាក់បាទបាទគាត់ទៅបរិញ្ញាបត្ររងហើយគាត់ត្រៀមដាក់ស្វ័យរិនប្រឡងឆ្នាំនេះហើយប្រភពមួយទៀតគឺវាចូលរៀននៅសាលាបច្ចេកទេសបាទបច្ចេកទេសពីព្រោះបច្ចេកទេសយើងបច្ចុប្បន្នគឺមិនតម្រូវឲ្យមានសញ្ញាបត្រមជ្ឈមសាទុតិយភូមិទេបាទធ្លាក់ក៏គេទទួលឲ្យរៀនដែរសាលាមជ្ឈមសាបច្ចេកទេសអញ្ចឹងមួយចំនួនទៅមជ្ឈមសាបច្ចេកទេសហើយព័ត៌មានមួយចំនួនគឺទៅខាងមានខ្លះទៅខាងពុទ្ធកវិទ្យាល័យពីព្រោះយើងឲ្យសញ្ញាបត្រតម្លៃស្មើទូតយភូមិដែរនៅខាងពុទ្ធកវិទ្យាល័យណាបាទសាលាលោកសង្ឃបាទអញ្ចឹងអនុញ្ញាតឲ្យកុហកទៅរៀនបានបាទអញ្ចឹងគាត់មានមួយចំណែកទៅខាងពុទ្ធកវិទ្យាល័យអញ្ចឹងសរុបសេចក្តីមកក្នុងចំនួនបេក្ខជនដែលបានប្រឡងធ្លាក់ឆ្នាំថ្មីគឺថាវាមើលតាមមើលប្រភពដែលវាទៅហ្នឹងគឺថាជួយរំលែកអស់បាទបាទមិនជាបន្ទុកថាបន្ទុកធ្ងន់ក្នុងសង្គមរដ្ឋាភិបាលទេមានន័យថាអ្នកដែលយើងមិនដឹងព័ត៌មានហ្នឹងគឺតិចណាស់បាទអញ្ចឹងហាក់ដូចជាមិនមានជាបញ្ហាជាបន្ទុកអីធ្ងន់ទេគឺគាត់បានមានកលែងគាត់អីទទួលអស់ហើយអញ្ចឹងនេះគឺជាវិធានការដែលក្រសួងបានតាមដានបាទក្រៅពីនេះយើងមានវិធានការជួយជួយនេះជួយមិនមែនជួយតែអ្នកដែលរៀនត្រួតថ្នាក់ធ្លាក់ទេជួយទាំងអស់ទាំងសិស្សថ្នាក់ទី12ឆ្នាំនេះក៏ដោយគឺយើងមានបង្ហោះក្នុង website ក្រសួងបាទនេះជាឯកសារដែលក្រសួងបានបង្ហោះក្នុង website គេហទំព័ររបស់ក្រសួងដែលជាលក្ខណៈឲ្យសិស្សថ្នាក់ទី12អាចទាញយកហើយរៀនត្រៀមពីព្រោះយើងដាក់ចំណងជើងឲ្យថាមេរៀនសង្ខេបនិងលំហាត់គំរូបាទ
សម្រាប់ជាជំនួយដល់សិស្សថ្នាក់ទី12បាទអញ្ចឹងអាយដាំរដ្ឋមន្ត្រីក៏បានផ្សព្វផ្សាយតាមរយៈសន្និបាតអប់រំដែរថាក្រសួងអប់រំឆ្នាំនេះអ្នកចេញវិញ្ញាសាក្តីគឺថាប្រើប្រាស់ឯកសារជំនួយនេះជាគោលបាទអញ្ចឹងបើបងប្អូនសិស្សថ្នាក់ទី2ដែលត្រៀមប្រឡងសញ្ញាបត្រជំនាញទុតិយភូមិឆ្នាំនេះគឺបងប្អូនត្រូវសិក្សាឯកសារនៅក្នុងនេះបាទគឺថាស្អីស្អីគឺចេញនៅក្នុងហ្នឹងហើយអត់មានចេញក្រៅហ្នឹងទេបាទអញ្ចឹងយើងមានមុខជាគណិតជាបាទមានជីវវិទ្យាបាទបាទវាមានគីមីវិទ្យាហើយមានរូបវិទ្យាអញ្ចឹងក្រសួងបានបង្ហោះឯកសារ4មុខនេះដែលតាមការវិតម្លៃវិញ្ញាសាឆ្នាំថ្មីបាទ2013កន្លងទៅគឺថាអា4នេះគឺសិស្សយើងធ្លាក់ច្រើនបាទអញ្ចឹងជួយគាត់អា4ហ្នឹងអញ្ចឹងគាត់ទាញយកឯកសារហ្នឹងទៅរៀនតាមហ្នឹងទៅគឺសង្ឃឹមថានឹងបានជាប់ច្រើនចំពោះសំណួរថាចំមុខជាដតីក្រសួងអត់មានជួយទេហីបាទជួយតាមរយៈគ្រូយើងសៀវភៅសិក្សាមានស្រាប់ហើយពីព្រោះលទ្ធផលឆ្នាំទៅមិញមុខជាផ្សេងផ្សេងមុខជាសង្គមគឺថាគាត់ជាប់ច្រើនហើយជាប់ច្រើនហើយអញ្ចឹងជួយតាអាមុខជាណាដែលធ្លាក់ច្រើនទៅសង្ឃឹមថានឹងបានលទ្ធផលខ្ពស់សម្រាប់ឆ្នាំក្រោយនេះបាទក្រៅពីនេះគឺក្រសួងបានបំពន់គ្រូបាទបាននឹងកំពុងតែរៀបចំបំពន់គ្រូបាទពីព្រោះការបំពន់គ្រូជាការជួយមួយផ្នែកដោយប្រយោលបាទចំពោះសិស្សទិសដៅយើងជួយសិស្សប៉ុន្តែយើងជួយគ្រូសិនបាទឥឡូវក្រសួងបានបំពន់គ្រូអទេសថ្នាក់ជាតិរួចហើយបាទហើយគ្រូអទេសថ្នាក់ជាតិនេះត្រៀមនឹងចុះទៅតាមភូមិភាគដើម្បីជួយបំពន់គ្រូទៅលើមុខវិជ្ជាទាំង4ហ្នឹងបាទមុខវិជ្ជាគណិតជាថ្នាក់មុខវិជ្ជាវិទ្យាសាស្ត្រទាំង3ហ្នឹងគឺយើងត្រៀមបំពន់គ្រូដោយសារពេលវេលាយើងកំណត់ខ្លីយើងបំពន់គ្រូតែនៅលើខ្លឹមសារសំខាន់សំខាន់ទេបាទជាពិសេសក្រសួងជ្រើសរើសខ្លឹមសារមេរៀនណាដែលគ្រូពិបាកបង្រៀនសិស្សក៏ពិបាកយល់បាទអញ្ចឹងក្រសួងនឹងជួយបំពន់គ្រូអំពីវិធីសាស្ត្រធ្វើម៉េចបង្រៀនសិស្សនឹងឲ្យឆាប់យល់ឆាប់ចេះបាទនេះជាមធ្យោបាយមួយទៀតដែលបានជួយមធ្យោបាយមួយទៀតទី3គឺយើងចោះក្រសួងបានរៀបចំក្រមការងារចោះអធិការកិច្ចបាទដើម្បីត្រួតពិនិត្យការបង្រៀននិងរៀននៅតាមវិទ្យាល័យបាទហើយអាយដំរដ្ឋមន្ត្រីជាគោលដៅគឺយើងនឹងចោះឲ្យបានគ្រប់វិទ្យាល័យទូទាំងប្រទេសទាំងអស់ដើម្បីមុននឹងដំណើរការប្រឡងឆ្នាំនេះបានចាប់ផ្ដើមបាទហើយប្រសិទ្ធភាពនៃការចុះពិនិត្យតាមដានគឺមានកម្រិតខ្ពស់ដោយសារកាលណាយើងចុះពិនិត្យតាមដានគឺទាំងគ្រូទាំងសិស្សនឹងខិតខំប្រឹងប្រែងយកចិត្តទុកដាក់ពង្រឹងបន្ថែមទៀតបាទយើងមានវិធានការជួយបន្ថែមទៀតដែរគឺដូចជាស៊ុងក្រូថតជាវីដេអូឃ្លីបបាទបង្ហាញអំពីវិធីសាស្ត្រក្នុងការបង្រៀនថ្មីថ្មីបាទដើម្បីឲ្យសិស្សក៏ទទួលបានផលប្រយោជន៍គ្រូទទួលបានផលប្រយោជន៍អំពីវិធីសាស្ត្របង្រៀនថ្មីថ្មីជាពិសេសវិធីសាស្ត្រមួយគេហៅវិធីសាស្ត្របង្រៀនបែបធ្វើឲ្យសិស្សឆ្ងល់បាទស្វែងយល់អង់គ្លេសគេហៅ inquiry learning based method ដែលជំរុញឲ្យសិស្សនឹងរៀនឆាប់ចាប់បានហើយមានការយល់បានល្អអញ្ចឹងយើងនឹងត្រៀមថតវីដេអូនៅពេលដែលថតវីដេអូបានយើងបញ្ជូន CD ទៅតាម
សាលារៀនហើយក៏ដូចជាបង្ហោះនៅក្នុង website របស់ក្រសួងដែលបានបង្ហាញជូនបាទហើយព័ត៌មានចុងក្រោយដែលខ្ញុំបានទទួលហើយសូមថ្លែងអំណរគុណទុកជាមុនដែរចំពោះឯកឧត្តមប្រធានសហព័ន្ធសហភាពយុវជនកម្ពុជាបាទឯកឧត្តមហ៊ុនម៉ាណីគាត់មានកម្រោងចុះជួយបំពន់បាទបំពន់ដល់សិស្សបាទដាក់ទី12គឺជាងចាត់ទុកថាបំពន់ក្រៅម៉ោងគឺក្រុងធ្វើនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យបាទអញ្ចឹងថ្ងៃសៅរ៍យើងមានពេលមួយរសៀលហើយថ្ងៃអាទិត្យយើងមានពេលមួយថ្ងៃបាទអញ្ចឹងឥឡូវនេះសហព័ន្ធសហជីពសហព័ន្ធយុវជនកម្ពុជានឹងកំពុងតែឲ្យសាលាលើកកម្រោងតើតើគាត់មានលើកកម្រោងថាអាចបរៀនបំពន់ថ្ងៃសៅរ៍អាទិត្យនឹងប្រហែលម៉ោងបាទហើយសះអំពីនីវឲ្យចូលរៀនបំពន់ដោយអត់បងថ្លៃបាទហើយសហជីពនឹងជួយឧបត្ថម្ភគ្រូបាទឧបត្ថម្ភគ្រូគិតជាម៉ោងបាទអញ្ចឹងក្រុងចាប់ដើមទៅឆាប់ឆាប់នេះហើយទូ3ខែគ្លីប៉ុន្តែសង្ឃឹមថានឹងស្ទុះកម្លាំងជួយនេះនៅពេលដែលបំពន់យើងសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺថាយើងស្បែកជនសូមពៀវនីផងដែរបងប្អូនដែលជាបែកជនប្រឡងគឺថាសូមលះបង់ពេលវេលាបាទយើងថ្នាក់ប្រឡងអត់មានថាថ្ងៃសៅរ៍ថ្ងៃអាទិត្យជាថ្ងៃឈប់សម្រាកទេបាទបាទយើងត្រូវតែរៀនបំពន់បន្ថែមមកលើឱកាសល្អរបស់អ្នកស្ម័គ្រចិត្តរបស់សហព័ន្ធសហជីពសហភាពសហព័ន្ធយុវជនកម្ពុជាបាទដែលបាននឹងកំពុងតែត្រៀមជួយចឹងសូមចូលរួមរៀនក្នុងវគ្គបំពន់នេះឲ្យបានផុសផុលដើម្បីទទួលបានលទ្ធផលល្អនៅពេលប្រឡងខាងមុខបាទសូមអរគុណបាទអរគុណលោកអង្គហុកខ្ញុំបាទពិតជាមានការចាប់អារម្មណ៍នៅខ្លឹមសារសំខាន់សំខាន់ក៏ដូចជាការត្រៀមលក្ខណៈនៅក្នុងការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិឆ្នាំសិក្សា2014-2015នេះបាទដោយសារតែពេលវេលាបានមកដល់ពេលកំណត់ជាចុងក្រោយឆ្លើយតបទៅនឹងអ្វីដែលជាការរំពឹងទុករបស់លោកក៏ដូចជារបស់ក្រសួងថានឹងមានការរំពឹងទុកបានច្រើនជាងឆ្នាំទៅហើយមានប្រសិទ្ធភាពនិងគុណភាពបានច្រើនជាងឆ្នាំមុនតើលោកគិតថាដើម្បីបានប្រសិទ្ធភាពទាំងអស់នេះដើម្បីបានគុណភាពទាំងអស់នេះតើមានការចូលរួមពីស្ថាប័នណាខ្លះហើយលោកមានសំណូមពរដូចក៏ដូចជាសារអ្វីខ្លះដល់បងប្អូនសិស្សានុសិស្សក៏ដូចជាគ្រូសាស្ត្របាទសូមជើញចុងក្រោយផ្លីបាទបាទសូមអរគុណគឺការចូលរួមធ្វើឲ្យលទ្ធផលប្រឡងឆ្នាំនេះគឺមានការពិភាក្សារជាប់និងការឡើងគឺការចូលរួមគឺមានកត្តា3សំខាន់គឺទី1គឺក្រសួងអប់រំដែលជាអ្នកគ្រប់គ្រងផ្ទាល់យើងមានវិធានការលិខិតបទដ្ឋានគតិយុត្តហើយនិងវិធានការដូចបានរៀបរាប់ជួយច្រើននេះជាកត្តាទី1ដែលក្រសួងបានខិតខំប្រឹងប្រែងហើយកត្តាទី2គឺកត្តាសិស្សខ្លួនឯងថាសិស្សខ្លួនឯងគឺសូមមេត្តាខិតខំប្រឹងប្រែងរៀនសូត្រហើយត្រូវជឿជាក់លើសមត្ថភាពខ្លួនឯងបាទឲ្យជឿជាក់លើកម្លាំងខាងក្រៅហើយត្រូវច្បាស់លាស់ទាំងអស់គ្នាថាក្រសួងនឹងបន្តរឹតបន្តឹងគឺអត់មានបទូដៃទេហើយអង្គភាពឆាងពើពុកលួយក៏ចូលរួមដែរដូច្នេះជាការរួមជួយគ្នារួមគ្នាហើយនឹងពុកម្ដាយសង្គមយើងជួយជំរុញឲ្យខិតខំប្រឹងប្រែងនេះសូត្រអញ្ចឹងសង្ឃឹមថាអ្វីដែលដើម្បីបានលទ្ធផលល្អគឺមានតែការចូលរួមចំណែកទាំងអស់គ្នាទាំងក្រសួងអប់រំ
ទាំងសិស្សខ្លួនឯងផ្ទាល់ទាំងមេដាបេដាសិស្សទាំងអង្គភាពឆាំងពើពុកលួយទាំងអ្នកស្ម័គ្រចិត្តដតីទាំងអស់គឺចូលរួមទាំងអាជ្ញាធរដែនដីគឺត្រូវសហការទាំងអស់គ្នាបាទដើម្បីឲ្យលទ្ធផលរបស់យើងឆ្នាំនេះគឺនឹងបានប្រសើរជាងឆ្នាំមុនបាទសូមអរគុណបាទអរគុណលោកអង្គហុកបាទដោយសារតែពេលវេលាបានមកដល់ពេលបញ្ចប់ហើយខ្ញុំបាទសូមគោរពតាមអរគុណជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអញ្ជើញចូលរួមជាវាគ្មិននៅក្នុងវេទិកានេះហើយជាក្រុមសាសសំខាន់សំខាន់ដែលបានចែកជូនដល់ទស្សនិកជនបាទសូមគោរពជូនពរលោកទទួលបានជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណបាទសូមបាទសម្តេចឯកឧត្តមលោកជំទាវអស់លោកឧស្សីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទកិច្ចពិភាក្សារវាងខ្ញុំបាទជាមួយនឹងលោកអឹងហុកដែលជាប្រធាននាយកដ្ឋានមជ្ឈមសិក្សាចំណេះទូទៅនៃក្រសួងអប់រំយុវជននិងកីឡាដែលស្ដីអំពីការត្រៀមលក្ខណៈការរៀបចំការប្រឡងមជ្ឈមសិក្សាទុតិយភូមិឆ្នាំសិក្សា2014-2015នៅពេលនេះបានបន្តពេលកំណត់គេបានសង្ឃឹមថាខ្លឹមសារសំខាន់សំខាន់ព័ត៌មានក៏ដូចជាចំណេះដឹងដែលបានចែករំលែកនៅក្នុងវេទិកានេះបានជ្រុលជ្រាបទៅដល់ទស្សនិកជនជាពិសេសគឺសិស្សានុសិស្សក៏ដូចជាអាណាព្យាបាលនៅក្នុងការត្រៀមខ្លួនរួចជាស្រេចនៅក្នុងការចូលរួមប្រឡងមជ្ឈមសិក្សាទុតិយភូមិឆ្នាំសិក្សា2014-2015នេះប្រកបដោយប្រសិទ្ធភាពនិងគុណភាពបាទយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនៈរបស់លោកអ្នកនៅពេលនេះយើងខ្ញុំទាំងអស់គ្នារួមទាំងវេគមិនកិត្តិយសសូមអរគុណនិងសូមគោរពលា